សួស្តីមួយវណ្ណៈជាងធ្វើក្បាលបូមទឹកបាទថ្ងៃនេះជាងរៀបចំដុំបលីមួយឈុតបាទដាក់ជូនបងប្រុសទៅខាងស្រុកបាកានខេត្តពោធិ៍សាត់បាទអរគុណច្រើនមែនតើបងប្រុសសម្រាប់ការជួយចាក់ទុកចិត្តមកលើផេកវណ្ណៈជាងធ្វើក្បាលបូមទឹកបាទនេះឈុតប្រវត្តិរិទ្ធខ្សែពៀនបាទដុំបលីមានប្រវត្តិរិទ្ធខ្សែពៀនចាប់មុខម៉ាស៊ីនគោយន្តបាទនេះយើងចាប់មុខម៉ាស៊ីនបាទនេះសិតប្រភេទមានប្រវត្តិហើយបាទអញ្ចឹងមួយដែលមានប្រភេទក្បាលបូមទឹកប្រើភ្ជាប់ជាមួយនឹងម៉ាស៊ីនគោយន្តបាទប្រភេទចាប់ direct អីកញ្លោតឹងម៉ាស៊ីនអីចង់មកប្រើប្រភេទច្រៀងអីអាចធ្វើការតំណមកបានបាទធានាដែកក្រាស់ក្រាស់មាំឲ្យពុកម៉ែបងប្អូនបាទអានេះប្រភេទមានប្រត់ខ្សែពៀនស្រួលប្រើបាទបច្ឆេះម៉ាស៊ីនឲ្យចម្រិតបតឹងខ្សែពៀនទឹកឡើងតែម្ដងបាទកញ្លោមួយគាត់ធ្លាប់ប្រើប្រភេទចាប់ direct អីបាទតឹងម៉ាស៊ីនតឹងអីអញ្ចឹងណាបាទអញ្ចឹងអាចមកប្រើឈុតនេះបានបាទយកទៅចាប់មុខម៉ាស៊ីនបាទមានកលេភ្ជាប់នៅហ្នឹងមកគ្រាប់បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនប្រជាកសិករមានតម្រូវការត្រូវការចាំបានអាចធ្វើការតំណចូលមកកាន់ផេកវណ្ណៈជាងធ្វើក្បាលបួមទឹកបានបាទអរគុណច្រើន។